សងសាច់ណាសងសាច់ចាស់ត្រូវកាយផ្លូវដាក់លូកាយផ្លូវដាក់លូត្រូវទៀតទឹកលូទឹកលូត្រូវទី1ហេបូអត់ប្រាប់មិនបាច់សួរទេពូអត់មានប្រាប់អត់មានប្រហើប្រាប់ពីណាទេអាស្រ័យលើសមត្ថភាពជាក់ស្ដែងពីណាខ្លាំងពីនឹងបានយូយូអេស្រឡាញ់មីអត់ត្រូវសុជាបានន័យថាម៉េចលឿនលឿនមកមើលម្ដងមួយម្ដងមួយមកបានន័យថាម៉េចលឿន1 1ហើយ2អ្នក A ស្នើ B អត់ត្រូវទៀតអានអឺអឺនឹងអីគេអ្នក A ស្រឡាញ់ B អត់ត្រូវទៀតគិត A ស្រឡាញ់ B អត់ត្រូវទៀតអឺមកសក់អាតើអីគេដឹងទៀតគិត A ស្រឡាញ់ B អត់ត្រូវទៀតបើយើង A ស្រឡាញ់ B ហ៎នឹក A ស្រឡាញ់ B នឹក A ស្រឡាញ់ B ត្រឹមត្រូវអរគុណពូបន្តទៀតស្អីគេប្រឡងអឺអស្ចារ្យមកមកតសបត់កចាស់អត់ត្រូវសងសាច់ណាសងសាចាស់ត្រូវតបន្តទៀតស្អីគេជួយហៅមកគេអានត្រឹមមកចឹងឡឿនឈឺចិត្តឈឺចិត្តត្រឹមត្រូវអរគុណគុំតោះទៀតក្តាមស្រែក្តាមស្រែត្រូវស្រួលហើយពីណាស្រួលបើនេះធ្វើបន់ដល់ឬក៏ខ្មោចឲ្យនោះប្រៃហ៎អើយហ្នឹងហើយនេះគេច្បាស់ហ្នឹងហើយលោកនេះគេ1មិនដឹងលុយកំមត់អ្នកក្រោយនៅស្ងៀមហ៎ខ្មោចប្រៃខ្មោចប្រៃត្រូវតោះអីគេអីគេព្រីខ្លាព្រីខ្លាព្រីខ្លាត្រូវមកបន្តទៀតនេះគេបាយបាយអីបាយក្រៀមអត់ត្រូវដឹងបដោយថ្មបាយក្តាំងអត់ត្រូវមានថ្មបាយក្តាំងណែបងណាអីចេះតែមានមកអឺហេទៅក្រោយមកនៅអីទឹមគ្នាអើអីគេមិញនោះអូនមិញនិយាយចិត្តត្រូវហើយអូននោះថាអីគេថាកេះបាយក្រៀមកេះ1កេះបាយក្តាំងអត់ត្រូវថ្មបាយក្រៀមថ្មបាយក្រៀមត្រឹមត្រូវអត់ស្ពះហេអត់ទាន់ទៅហេបន្តទៀតអីគេហ៎មួយដឹងដឹងដឹងកៅបាយក្តាំងកៅបាយក្តាំងត្រឹមត្រូវហើយស្គាល់ទៅកៅបាយក្តាំងអត់ទាំងអស់នេះស្គាល់ហើយខ្លះស្គាល់ខ្លះអត់ចឹងតោះតោះទៀតចៃឆ្កែចៃឆ្កែត្រូវតោះអីគេលឿនច
ស្រួលហ្នឹងអាហ្នឹងស្រួលតើអត់ពិបាក1 2 ទឹកលូទឹកលូត្រូវគ្នាតោះបន្តទៀតហេងចូលកន្លែងពតលើកោះមន់ពូចអត់ត្រូវមិនមន់ពូចទេលឿនលឿន1មន់គ្រូសាអត់ត្រូវគ្រូសាមន់អត់ត្រូវគ្រូសាមន់អីគេមន់តាចាអត់ត្រូវមេគ្រូសាមេគ្រូសាត្រូវបន្តទៀតនៅមិនបាច់សួរទេឆ្ងល់អត់សួរអត់ប្រាប់ទេតាមសមត្ថភាពពិតពិត1ឈប់អូចាំ1ហើយអូសៃ1ហើយ2មេ2ហើយ3តោះសុំចម្លើយមេគួចអត់ត្រូវមេប៉ាក់មេប៉ាក់ត្រូវនឹងគេដេប៉ាក់ហ៎ទើបចេញមេគួចឯណានោះសុជាអីចិត្តមានហ្មងកូនពេកស្រស់តោះអូខេតា2រូបគេស្រួលស្រួលទេអត់ដឹងអីហ៎ប៊ីចេងត្រូវទៀតកែផ្លូវដាក់លូហ៎កែផ្លូវដាក់លូកែផ្លូវដាក់លូត្រូវទៀតមិនកែផ្លូវដាក់លូឥឡូវទៅគេគួយស្រីលូលូដាក់ផ្លូវអត់ត្រូវទេគុណលោកលឿនដាក់លូកែផ្លូវដាក់លូកែផ្លូវត្រូវបាន1កូស៊ីបៃតងជាផលិតផលបំពេញសុខភាពសម្បូរដោយប្រូតេអ៊ីននិងវីតាមីនដែលជួយកាត់បន្ថយបញ្ហារលាកច្រមុះក្រពះពោះវៀនឬដងបាតសន្លាក់និងឈឺក្បាលជាប្រចាំកូស៊ីផលិតផលអាហារបំពេញស្តង់ដារមកពីសហរដ្ឋអាមេរិក